ទស្សនិកជនជាទីមេត្រីពាក់ព័ន្ធទៅនឹងព័ត៌មានកីឡាអន្តរជាតិនៅក្នុងថ្ងៃនេះគឺកីឡាករខ្សែការពារវីទ័រលិនដូឡូវរបស់ក្លឹបមែនជេស្ទ័រយូណៃតេដត្រូវបានរបាយការណ៍បង្ហាញថាមានសុខភាពល្អឡើងវិញហើយបន្ទាប់ពីមានបញ្ហានៅក្នុងការប្រកួតប៉ះជាមួយនឹងក្រុមនកវីស៊ីធីកីឡាករខ្សែការពារកណ្ដាលរបស់ក្លឹបមែនជេស្ទ័រយូណៃតេដកីឡាករវីទ័រលិនដូឡូវមានសុខភាពល្អឡើងវិញហើយពីបញ្ហាពិបាកដកដង្ហើមដែលបង្ខ
មការបញ្ជាក់ពីក្លឹបដែលបានលេងនៅក្នុងលីកកំពូលអង់គ្លេសព្រីមលីកហើយត្រូវបានចុះផ្សាយដោយសារព័ត៌មាន CNA នាថ្ងៃទី15ខែធ្នូឆ្នាំ2021កីឡាករលំដាប់អន្តរជាតិសញ្ជាតិស៊ុយអែតវ័យ27ឆ្នាំរូបនេះត្រូវបានចូលលេងជំនួសដោយកីឡាករអេរិកបាលីក្នុងតង់ទី2នៅឯកីឡដ្ឋានខារ៉ូរ៉ូតបន្ទាប់ពីបាត់ដកដង្ហើមនិងឈឺដើមទ្រូងនេះបើតាមការឲ្យដឹងពីអ្នកចាត់ការលោក Real Reneck ក្លឹប Manchester United បានឲ្យដឹងនៅក្នុងសេចក្តីថ្លែងការណ៍ថា Victor បច្ចុប្បន្នកំពុងស្ថិតក្រោមការតាមដានសុខភាពយ៉ាងយកចិត្តទុកដាក់យ៉ាងណាក្តីគាត់បានទូស្បើយឡើងវិញពីអ្វីដែលបានកាត់ឡើងចំពោះគាត់ក្នុងការប្រកួតយកឈ្នះក្រុម Norwich City 1-0 ក្លឹបបានបន្ថែមថាស្ថានភាពរបស់កីឡាករ Lindelof មិនមានការជាប់ពាក់ព័ន្ធនឹងការផ្ទុះឡើងនៃជំងឺ COVID-19 នៅក្នុងក្លឹបនោះទេគួររំលឹកថាការប្រកួត Premier League របស់ក្លឹប Manchester United ប៉ះក្រុម Brentford ដែលគ្រោងនឹងធ្វើឡើងនៅថ្ងៃអង្គារត្រូវបានពន្យាពេលដោយសារតែរកឃើញករណីវិជ្ជមាន COVID-19 មួយចំនួននៅក្នុងក្លឹបដែលមានមូលដ្ឋាននៅទីក្រុង Manchester របស់អង់គ្លេសមួយនេះ